មួយមួយសួរថាយកក្បាលសាក67វ៉ាត់ខ្សែសាក240វ៉ាត់ហើយនឹងខ្សែសាក60វ៉ាត់ហ្នឹងណាយកមកឆាចនេះកាសទូចទូចអញ្ចេះអាហ្នឹងត្រូវឲ្យកាសហ្នឹងឆេះអត់អញ្ចឹងចម្លើយគឺអត់ទេធានា100%គឺថាកាសហ្នឹងអត់មានឆេះឬក៏អត់មានខូចទៅណាទេបើសិនជាអ្នកទាំងអស់គ្នាប្រើឈុតសាកឬក៏ខ្សែសាកស៊ីនឬក៏ប្រភេទដែលមានគុណភាពខ្ពស់អញ្ចឹងមូលហេតុអីដែលអត់ឆេះអញ្ចឹងដោយសារតាសេរីក្បាលសាកសេរីក្រោយនេះជាប្រភេទ PD Power Delivery អញ្ចឹងវាអាចបែងចែកទេថា OK បើសិនជាវាសាក laptop វារុញបាន60វ៉ាត់67វ៉ាត់ឬក៏ device ខ្ពស់ខ្ពស់រុញបានខ្ពស់តាមនឹងអញ្ចឹងទៅអញ្ចឹងបើសិនជាវាសាក device ដែលមានទាបអញ្ចឹងឧទាហរណ៍កាសនេះវាទទួលបានត្រឹម2.5វ៉ាត់ទេអញ្ចឹងក្បាលសាកហើយនឹងខ្សែសាកទាំងអស់ហ្នឹងវាចេះតែ auto ដើម្បីបំពេញតម្រូវការដែលកាសនឹងអាចសាកបានត្រឹម2.5វ៉ាត់អីអញ្ចឹងទៅអញ្ចឹងបើសិនជាមានតម្រូវការអាចតាក់ទងបានក្បាលសាកសាក67វ៉ាត់នេះសាកបានទាំង laptop មើលតម្លៃវាត្រឹមតែ17ដុល្លារខ្សែសាក Type C ទៅ Type C 60វ៉ាត់តម្លៃ6ដុល្លារខ្សែសាក240វ៉ាត់នេះអានេះអែមមែនតើ4 in 1តម្លៃ11ដុល្លារកាសតម្លៃ13ដុល្លារ Remix ទូចស្អាតមែនតើអញ្ចឹងតំណែងទាំងអស់ក្នុងហាងយើងបើសិនជាអ្នកនរគ្នាទិញចាប់ពី2មកឡើងគឺយើងអាច free delivery បានទេបងអរគុណ។